សូមជម្រាបសួរខ្ញុំបាទធំទិធិនិតរួមនឹងកញ្ញាដានីលតាបាទយើងទាំងពីរនាក់បានមករួមគ្នាថតខារ៉ាអូខេចានៅលើភ្នំភ្នំតូចភ្នំធំហើយបាត់ក៏ភ្នំតូចភ្នំធំបាទបាត់នេះគឺជាបាត់មានចំណងជើងថាភ្នំតូចភ្នំធំដែលយើងខ្ញុំទាំងពីរនាក់បានថតឲ្យផលិតកម្ម SR